ឆ្លៅនុបស័កជាងជាចាចពុទ្ធៈសក្ការាចបស័កស្នាឆ្នាំឆ្លៅនុបស័កជាងជាចាចពុទ្ធៈសក្ការាចបស័កស្នា2541វស្សាបជនសាសនាអង្គជិនស្រីហើយបោះថ្ងៃច័ន្ទកាន់ខាងខ្នើតត្រូវ15កើតពេញបូរមីខែបោះថ្ងៃច័ន្ទកាន់ខាងខ្នើតត្រូវ15កើតពេញបូរមីយាមមាពន្លឹករឹករីស័យអធិបបតីសុរិយៈខែមករា1900ពេញទី97គ្រិស្តសាសនាអេហើយមន្តរដូវត្រូវអង្ការវាតារំភើយហើយសន្សើមអេអហង្ការឲ្យនាមអង្ញនិពន្ធត្រកូលឡើយឈ្មោះហ៊ុនតាំងពីដើមអហង្ការនាមញញនិពន្ធត្រកូលឈ្មោះហ៊ុនតាំងពីដើមចំបាតឈ្មោះហេងក្រែងមិនឆ្នើមកែឆ្នៃដូចផ្ដើមមិនឆ្នើមឡើយកំណើតកើតជាស្រុកប្រែអាយចុងដូងបារាយអាយបង្កើយជាប់ខ្សែក្បែងវត្តប្រកាសហើយឡប់ទេឆ្លងឆ្លើយកាលជាសង់សូមថ្វាយបង្គំសង់សមណៈអង្គអង្គរិយង្គចាំងកំបងត្រួតត្រងសាសនាពុទ្ធតអង្គឲ្យឋិតពងវង5000វស្សាគោរពសំតោពីចំងាយលោកម្ដាយឪពុកប្រធិជាគោរពសំតោពីចំងាយលោកម្ដាយឪពុកប្រធិជាក្នុងស្រុកសម្បូរទីស្នេហាលោកចាំសាវតាប្រវត្តិសាស្ត្រវត្តប្រាំងវិហារសសរ100យើងខ្ញុំក្មេងក្រោយក្រែងពុំច្បាស់សូមទៀតមេត្តាទាំងក្មេងចាំងជួយការឲ្យច្បាំងយើងខ្ញុំឲ្យផងអើយអអនុញ្ញាតជើញគូចម្រៀងនាងមួយណាវាសនាបកអនុញ្ញាតនឹងជើញគូចម្រៀងតនាងមួយណាវាសនាបងបានជួបជាគូសួរផ្ដោះផ្ដោកផ្ដាល់ពេលឲ្យបងផងព្រលឹងអើយចាចាលោកគ្មាននេះគឺនាងខ្ញុំគូប្រុងពេលរំក្នុងពេលលើណឹងចាចាលោកគ្មានគឺគូប្រងពីរំក្នុងពេលនឹងខ្លាចប្រងបវឆតុនអត់ដឹងព្រលឹងព្រលឹងឯងវងគ្មានថ្មីសំនាងចំជួនអូនធ
ំណាស់បានតាំងជំរាបសូសៀងលបីអាចមានកតយងដល់ឈ្មោះអស្រីបានបងមេត្រីស្រីអរគុណខ្ញុំស្ដាប់ចុងពាក្យងារសំភីស្ដាប់កម្មវិធីទុកជាមុនមានន័យសំខាន់លើទ្វេអរគុណសូមប្រងតើតាំងមិនយ៉ាងទៀតណាស្រីឆ្លាតស្អាតរៀងសៀងពីរោះចេះគក់ចេះគោះប្រងគិតញាតអើយអីក៏ទៅសាមលៀងបងស្រីឆ្លាតស្អាតរៀងសៀងពីរោះចេះគក់ចេះគោះប្រងគិតញាតឲ្យបានស្ដាប់ជាងអ្នកក៏ឆ្លៀតសាកសួរម្ដងទៀតស្នៀតបញ្ជាក់ប្រធានបទបែបសង្ខេបមីជូនចំពោះស្រីស្ងួននួនវលៈអើយប្រធានបទបែបសង្ខេបមីជូនចំពោះស្រីស្ងួននួនវលៈញាតមិត្តជួយស្ដាប់សពបូតវៈខ្ញុំក៏បញ្ជាក់ចែកជូនឲ្យក្នុងស្រុកសម្បូរពិតប្រកាសប្រវត្តិវិហារសសរ100ទុកជូនខ្លឹមសារក្មេងក្រោយក្រោយកុំឲ្យបាត់បង់ពងសៅអត់ដែរដែលបបាំងបរស្រង់ខំសាកទុកជាទឹកតាងឲ្យខែមរាអើយដែលបបាំងបរស្រង់ខំសាងទុកជាទឹកតាងឲ្យខែមរាជាដួងពលឹងជាតិថ្លៃថ្លាស្រុកណាក៏គេគិតវ៉ាប់ពធស្រុកខ្មែរស្ទើរតែគ្មានបដូចប្រាសាទធំតូចហើយល្អល្អរួមនឹងប្រាងប្រាសាទអង្គរសម្បត្តិវ៉ាប់ពធល្បីអង្ចាប្រវត្តិប្រាងវិហារសសើរ100ដល់ល្អពីត្រឹមណាអើយប្រវត្តិប្រាងវិហារសសើរ100ដល់ល្អពីត្រឹមមីណារឿងរ៉ាវតាក់តងពងសាវតាឬក្បួនតម្រាប្រវត្តិប្រសាកើយខ្ញុំសំបើកវងក្រចកសម្រាប់សម្រាកចងល់ខ្លាំងអើយនេះខ្ញុំមកសំបើកវងក្រចកសម្រាប់សម្រាកចងល់ខ្លាំងចង់ដឹងហើយមិត្តយើងច្រៀងជើងចាស់ចេះសួរបដិខ្លាំងរះលោងឃ្លាឆ្ងល់មិនចេញយោបល់ឆ្ងល់ញយញយ
ងល់តែមិញចេញយោបល់ឆ្ងល់ញយញយមិនជឿអាយសួរទៅនៅនំសយបានជាប្រឡូយថាសង្ស័យចាទួគឺប៉ិនជាសួរហើយដេញដល់ឲ្យបងទល់មកខៃរឿងតាំងអំពីបុរាណសម័យសពថ្ងៃមានទេនៅអាណាអើក្នុងខេត្តកិច្ចេកនៃស្រុកសំពោប្រវត្តិហែហូបុរាណណាចាអេកិច្ចការនៃស្រុកក្នុងសម្បោប្រវត្តិហែហូបុរាណណាចាតកតងរឿងហេតុច្រើនខ្លឹមសារគួរពិចារណាសវនាយមានតកតងរឿងអវ័យស្រីចង់ដឹងបងស្មានបងខ្លាំងប្រឹងនឹងលេទៀនសូមចេញយោបល់ដល់ព័ត៌មានជូនញាតព្រៀងលៀនបានយល់អផងតងក្រពើលោកនេនធនក្រពើវេទមន្តស្រង់នួនល្អងអេចាក់តងក្រពើលោកនេននៃធនហុយក្រពើវេទមន្តស្រស់នួនល្អងអតីតេកាលេកាលកន្លងកន្លែងដើមដងដូចតទៅវេដំណើរសក្តីដំណើរថាសត្រាមួយអង្គត្រង់គង់នៅអេគង់នៅណាទៅដំណើរសក្តីដំណើរលេខថាសត្រាមួយអង្គត្រង់គង់នៅធានីឧត្តុងក្រុងសន្ធូវរះរោមកលវៅនៅអាលជីសូមស្ដាប់អយ្យអ្នកនាមីអង្គច័ន្ទរាជាគឺទី2ត្រង់មានបុត្រីស្រីសុភីរូបឆោមឆោវីទីរមនីនៅព្រំម៉ាយមិនចារីខ្ចីលវតលវុនអកសលប្រឈួនមិនដែលជាព្រំមយារិយៃលវតលវុនអកសលប្រជួនមិនដែលជាព្រះនាងអាយវរភជ្ជនាមីនាងមានរោគាប្រចាំមីកាយអង្គចន្ទរាជាជាបិតាទ្រង់មានបញ្ហាត្រូវដោះស្រាយចាត់រាជអមត្រាច់នាយអាយរោគគ្រូមកថ្វាយដល់ព្រះអង្គអំបីជាបាល់បុតមាសស្ងួតណែអើយកំពុងប្រជួនទាំងផោផង់អើយអំបីជាបាល់បុតមាសស្ងួនកំពុងប្រជួនទាំងផោផង់អាម៉ាត់ខ្វះស្វែងឥតបង្អង់ប្រលបីប្រសង់អង្គអតិកានៅវត្តអ្នកកសែនដែនកិចេះប្រសង់វិស័យចេះគិតថាពូកែស័ក្តិសិទ្ធិរិទ្ធអស្ចារ្យជំងឺយ៉ាងណាជាបាល់បានមាណាយឮហើយស្រូតជាតិត្រាដល់វត្តកាលណាបន្ទន់ប្រាណអាមាត្រឮហើយស្រូតជាតិត្រាដល់វត្តកាលណាបន្ទន់នៃប្រាណទូលអង្គអតិកាអាចតាមតានលោកទទួលបានតាមនិមន្តមុនមុនចុះទូកលោកអ្នកកសែនហៅអស់នេនេនជាសឹកគុណអើយមុនមុនណាយចុះទូកលោកអ្នកកសែនហៅអស់នេនេនជាសឹកគុណប្រាប់ថាថ្ងៃនេះស
្ដេចនិមន្តទៅកាន់ឧត្តុងក្រុងកម្ពុជានេនៗទាំងអស់នៅចាំវត្តខំរៀនឲ្យស្ទាត់កុំឆ្លោះគ្នាប្រតិបត្តិវិន័យសិលវិជ្ជាគ្រប់គ្នាដែលឆាន់បង្រៀនឲ្យហើយដោយឡែកចាយក្បួនខ្នាតនៅឯណេះដែលឆាន់ចង់ប្រេះកុំរើឡើយអើយឡាយចាយក្បួនខ្នាតនៅឯណេះដែលឆាន់ចង់ប្រេះកំរើឡើយឆាន់សុំឲ្យហាមផ្ដាច់ទុកឲ្យហើយកុំរុករើឡើយហើយថែផងអបតាមចាប់ចុងទូកចង្ហាន់នៃហុយស្លឿនស្លៅយ៉ាងស្លុយសង់តែម្ដងអើយចាប់មកអើយចុះទូកចង្ហាន់ហុយលឿនស្លៅយ៉ាងស្លុយសោះតែម្ដងថ្លែងពីនេនមួយធំដំបងឆ្ងល់ក្រៃកន្លងពាកគ្រូផ្ដាំឈ្មោះថានេនធនសឹកជំនិតទៅលោកគ្រូពេញចិត្តជាយូរឆ្នាំនេនធនសង្ស័យអ្វីគ្រូផ្ដាំហេតុនេះត្រូវចាំដល់ពេលស្ងាត់ទេបលូនអើយលួចចូលក្នុងបន្ទប់ម៉ែអើយឃើញក្បួនខ្នាតគ្រប់ខំប្រណិប័តបលូនអើយលួចចូលក្នុងបន្ទប់ឃើញក្បួនខ្នាតគ្រប់ខំប្រណិប័តក្បួនខ្នាតមួយនោះគ្រូប្រយ័ត្ននេធនស្ងាត់ស្ងាត់លួចញើរៀនបានបាលីក្នុងក្បួនជួនសត្រានអាគុំគេតថានិមិត្តប្រានឲ្យកើតជាសត្វក្រពើបានដើម្បីចង់ប្រែប្រានជាមនុស្សវិញត្រូវវាយចំក្បាល3ដងរែកក្បួននេះចម្លែកមកដេញទន្ទេញទៅបើហួស3ថ្ងៃក្រៃតូមនិញទៅមិនបានកើតវិញជាមនុស្សឡើយនេធនរៀននៅមុនបានប្រែក្រឡាទេត្រានត្រាយនេនធនរៀននៅមុនគេថាបានប្រែក្រឡាទេត្រានត្រាយព្រោះនេនបានលួចរៀនអង្គឲ្យមេតាបងឆ្លើយប្រាប់មៀងអាមេធនហើយសួននេនជាមិត្តភក្ត្រត្រូវអ្នកចង់មើលក៏ពើទេនេនធនហើយសួននេនជាមិត្តនៃភក្ត្រតើអ្នកចង់មើលក៏ពើទេនេនទាំងអស់ងៃពេលទំនេរគ្មានឡើយថាទេមិអង្គណានេនធនទាំងអង្គុយពុំរារែកពេលភ្នែនខ្មិចភ្នែកសោតគៀតថាញ័រប្រានចំប្រាប់ប្រែកលាមិនយូរឯណាកើតក៏ពើធំមកឲ្យហាមាត់ទៅឡើងចង្ក្រងនេនរត់ទាំងវងមកឈរមើលធំហាមាត់ឡើងចង្ក្រងនេនរត់មកវោកមកឈរឲ្យមើលចុះហែលទឹកបងលេខលលើក៏ហឹមរោរើស្ទើបាក់ភ្នំអស់ចិត្តអត់អង់ចង់កើតជាមនុស្សក៏ស្ទុះឡើងលើមកលុបឈើធំម៉ែយ៉ាងធ្វើយ៉ាងមិនទៀតបាច់ចឹងអស់ចិត្តណា
យអិតអង្ចឹងកើតមនុស្សក៏ស្ទុកឡើងលើមលុបឈើភ្នំឲ្យនេនវាយផ្នាយឲ្យគុំនេនឃើញធំពុំហ៊ានចិត្តពោះពេលកំណត់តែ3ថ្ងៃត្រូវអត់និស័យពីមនុស្សពិតពេលនុកនេនធន់ផន់គុណិតគឺពិតមិនកើតមនុស្សវិញឡើយខ្លួនពន់អណែកអេយសម្រក់ទឹកភ្នែកយំខ្វាយខ្វាយណែនធន់ណាយណាយខ្លួនពន់អណែកសម្រក់ទឹកភ្នែកយំខ្វាយខ្វាយលោកគ្រូក៏ណាបានខុសហើយឲ្យលោកគ្រូវាយជួយខ្ញុំផងអនិច្ចាណែនធន់ខុសខ្លួនពិតធ្វើឲ្យជីវិតជួបសៅម៉ងភ្លេចមិនដាំគ្រូផ្ដាំប្រាប់ប្រងយូរថ្ងៃកន្លងទៅហើយណាបើលោកគ្រូនៅកងក្នុងវត្តប្រហែលមិនផ្្លាត់ក្បត់ពុតដែរកាក្បត់ពុតដែរកានេះលោកមិននៅត្រូវបញ្ហាពុំមានអ្នកណាដងស្រ័យបានអើយតើធ្វើយ៉ាងម៉េចទៅលោកមានអេអើអើយក្នុងវត្តនាងផែនដែនមូលដ្ឋានអើយតើធ្វើយ៉ាងម៉េចទៅលោកមានក្នុងវត្តនាងផែនដែនមូលដ្ឋានទៅជួយដោះស្រាយបានមិនបានមេត្តាប្រុងប្រានប្រៃប្រាប់មើស្រីអើយហួសកំណត់យូរគ្រូក៏ដោយមិនអាចធ្វើឲ្យកើតជាថ្មីហួសកំណត់យូរក៏ដោយតែមិនអាចធ្វើឲ្យកើតជាថ្មីនេនធន់រំពឹងគិតខមិតខ្មៃដើម្បីទៅតាមចៅអត្តិកាក្រែងលោមានផ្លូវគ្រូសង្គ្រោះឲ្យកើតជាមនុស្សដូចធម្មតា3យប់3ថ្ងៃចោយាត្រាជួបចៅអត្តិកានៅឧត្តមអើយទៅជួបចៅអត្តិកាយ៉ាងម៉េចទៅចៅអត្តិកាវត្តនាងកសែនអើយឃើញហើយអួលណែនខាំងសំយងតែឯងទៅអង្គដល់ស្រែមិនបានទេប្រជាវាយអតិកាវត្តនេះកសែនឃើញហើយអួលណែនខាំងសំយងធនាយអីធនឯងមិនប្រុងហេតុមកដេចក៏ស្រងយ៉ាងនេះណាពួកពេលហើយធនឆានគ្មានក្បួនអើយដើម្បីជួយធន់ដូចធម្មតាពួកពេលឡាយហើយធន់ឆាន់គ្មានក្បួនដើម្បីជួយធន់ដូចធម្មតាក្រពើលើគ្រូមានពុតដេកាស្រក់ទឹកនេត្រប្រាទុកទោមនិញនិមន្តលោកគ្រូគុកលើក្បាលនឹងអាលហែលមកនេះកសែនវិញស្រាប់តែចិត្តដល់ខ្វល់ទោមនិញក្រពើមួយចេញមកស្ទាក់ធន់ត្រង់បាត់ដងភ្នំសុពណ៌កាលីដីព្រែកប្រសពប្រសើរលន់ស្កាត់ផ្លូវក៏ពើលោកនេនធនវិលពីនិមន្តគ្រូអត្តិកាក្រពើនេះញីឈ្មោះមេកំបុតសាហាវបំផុតធំមហាកំបុតកន្ទុយថត់អស្ចារ្យគ្មានក្ពើណាតយុទ្ធបានតែមានប្រវត្តិដល់ម្លឹង
ក៏ពើណែនគង់វេតសុំមុនពេញខំតតុលវិញពេញខ្លាខនវេតសុំមុនពេញខំតតុលវិញពេញខ្លាតែគិតណាយលោកគ្រូស៊ូមិនបានប្រែប្រានបោះគ្រូឡើងទៅលើហើយហាមាត់លេបទុកក្នុងពោះនឹកថាសង្គ្រោះកើយគ្រូមិនស្ទើងាកមកប្រខំមេក៏ពើធន់ធ្វើឲ្យវាបរាជ័យបីយប់បីថ្ងៃក្រៃតោទូទៅនឹកឃើញគ្រូនៅក្នុងមីផ្ទៃក៏ពើនេនធន់ស្រូតទៅវត្តយ៉ាងលឿនបំផុតទាំងស្លុតភ័យដល់ភ្លៀងជាគ្រូមកពីផ្ទៃឲ្យព្រះវិន័យសគត់ហើយបាទអោប្រពើឲ្យនេនធន់បោកខ្លួនយំអើយថាខ្ញុំមកខ្ញុំមិនគួរឡើយប្រពើឲ្យនេនធន់បោកខ្លួនយំតែខ្ញុំមកឲ្យខ្ញុំមិនគួរឡើយធ្វើខុសនឹងគ្រូពីរដងហើយចង់ក្រោយធ្វើឲ្យគ្រូសគត់ចង្រៃមកពីរមេកំបុតយ៉ាមនេះហកមកសំឡុតឲ្យអញរត់កុំអីលោកគ្រូពុំសគត់ក៏លុតសង្ខាអីចឹងអីជួបដោយសន្យាសាជាថ្មីសួស្ដីអ្នកស្ដាប់គ្រប់ម៉ាច់ចិត្តថាជួបដោយសន្យាសាជាថ្មីសួស្ដីអ្នកស្ដាប់គ្រប់ម៉ាច់ចិត្តថាអ្នកមានបំណងចង់តាមដានរឿងរ៉ាវបុរាណរបស់ខ្មែរទាំងសមណសិស្សជាបុព្វបជិត្រគរុគនិស្សិតថិតចង់ថាទាំងសមណសិស្សជាបុព្វបជិត្រគរុគនិស្សិតថិតចង់ថាសម្បត្តិវប្បធម៌របស់ខ្មែរសត្វសង្ឃជាគេមរតកជាតិនៃមរតកវប្បធម៌តម្លៃណាស់ជាប្រវត្តិសាស្ត្រផងថែមទៀតមរតកវប្បធម៌តម្លៃណាស់ជាប្រវត្តិសាស្ត្រផងថែមទៀតជាដួងព្រលឹងរបស់ជាតិអើជារបស់មាតទុភូមិសវណ្ណវប្បធម៌សន្តិភាពជីវិតជាមានអតាំងសញ្ញាមានប្របខណ្ឌវប្បធម៌សន្តិភាពជីវិតជាមានអតាំងសញ្ញាមានប្របខណ្ឌពលគឺវប្បធម៌រសារវ័នក្នុងស្ថាប័នអរិយធម៌បន្តទៅនេះសូមរិះរេរកខ្លឹមសារទ្វេរេបន្តប្រវត្តិព្រះវិហារ100សសរជាភៀងបន្តចា
ប់ត្រង់អង្គច័ន្ទតាមតនចាប់ពេលក្រពើសម្លាប់ហើយហែសពចាប់ត្រង់អង្គច័ន្ទតាមតនចាប់ក្រពើសម្លាប់ហើយហែសពសត្វត្រីវភ័ក្រវិលត្រឡប់រហូតដល់ចប់រឿងនិទានអញ្ជើញអ្នកស្រីជាដៃគូកុំអែអង្គយូរឡើងជួបស្មៀនយើងណាត់គ្នាហើយថានិទានហើយចាខ្ញុំមកដល់ហើយបងរឿងជូនព័ត៌មានដល់យាយតាអើយអូនបានឲ្យតែបានដល់ថ្ងៃជំរះសង្ស័យស្រីបញ្ញាព្រះសង្ស័យស្រ័យបញ្ហាសូមសួរតែម្ដងណាបងអងណាបាទសូមជឿយើណាមេតាដល់ស្រីស្នេហ៍ស្ដេចបានរៀបចំរំសពកូនលើកដាក់លើក្បូនហើយដង្ហែផ្សងតាមកន្ទោងតើបត់ណាស្នេហ៍ចង់គង់នៅថែទឹកទីណាកុលរុក្ខាឬក៏វិលគួចនៅទីហាណាសោមងមេតាឆ្លើយប្រាប់មើលស្រីអើយសំមិនតាមពេញទេណាបងអេងប្រជាវដងក្រុងកម្ពុជាអង្គាអាយគង់លើក្បូនឫស្សីអេងប្រជាវាយឧត្តងក្រុងកម្ពុជាអង្គាគង់លើក្បូនឫស្សីបួងសួងឧទ្ទិសថ្វាយបុត្រីត្រង់ស្ដាប់ប្រតិគង់ទីណាប្រណេតសម្លឹងកន្ទោងខៀវទាំងខៀវមន្ត្រីក្តីអកញាព្រាមបរហិតពុទ្ធាចាមាតរេជការច្រើនកុះកយតោងអាយអណ្ដែតមុខក្បួនធំលុកមកដល់ម្ដុំត្រង់ជ្រោយថ្មអេកន្ទោងអណ្ដែតមុខក្បួនធំលុកមកដល់ម្ដុំត្រង់ជ្រោយថ្មមុខវត្តវិហារធំអញលំហាកន្ទោងខៀវកាគួយវិលវល់វិលមួយសន្ទុះលុះអស់ចិត្តកនដាច់ខិតមកដីទួលកាលនឹងមាត់ច្រាំងឈប់វិលវល់ក៏នៅនឹងថ្កល់មួយកន្លែងបរមខិតពីយ៉ាច័ន្ទរាជជាត្រង់បានទស្សនាឃើញយ៉ាងស្ដែងបរមខិតទិយាច័ន្ទរាជជាត្រង់បានទស្សនាឃើញជាក់ស្ដែងបុត្រីចង់នៅទីនេះឯងត្រង់បានចាត់ចែងយ៉ាងសំរម្យបញ្ចុះនៅសពនាងវភ័ក្រនៅតាមលក្ខណៈងៃពុទ្ធនិយមបញ្ចុះក្នុងវត្តវិហារធំស័ក្តិសមលក្ខណៈប្រពៃនេះអេដោយសារអណិតបុត្រីផងធ្វើតាមគន្លងរាជពិធីអេដោយសារអណិតបុត្រីផងធ្វើតាមគន្លងរាជពិធីប្រះអង្គក៏ដូចរាជនីសោកស្ដាយឥន្ទ្រីរាជធីតា
ប្រអងហើយឲ្យសាងចេតិយដាំងអេងជាប្រាំងតំណាំងឆ្លាំងរចនាអេងប្រអងហើយឲ្យសាងចេតិយដាក់ជាព្រះតំណាក់ឆ្លាក់រចនាស័កសំប្រតិអង្គក្សត្រាទ្រង់ព្រះករណាដល់បុត្រីតាមការដំណាលខ្លះនិទានថាមានដាក់គ្រឹះទឹក8គឺគ្រុគឺគ្រឹះនៅក្រោមព្រះចេតិយដាក់ស្រីមានផ្ទៃកូនដំបងហេតុនឹងកាលពីសម័យនោះអ្នកមានផ្ទៃពងទុកជើងដំបងពិសេសអ្នកមានផ្ទៃដំបងឲ្យដើរពីដំបងព្រះចេតិយមានដើរកាត់មុខមិនសុខថ្ងៃឡើយដើរខាងដើរក្រោយមិនសោយអីអេអើហ៊ានដើរហើយកាត់មុខមិនសុខថ្ងៃឡើយដើរខាងដើរក្រោយមិនសោយអីព្រោះព្រាយក្នុងគ្រឹះទឹកបំបីសុទ្ធសឹងជាស្រីមានផ្ទៃពោះអ្នកខ្លះកាយពលថាមិនច្បាស់ទេពួកគេនិយាយបំផ្លើពោះណានាចាក់គ្រឹះមនុស្សទាំងរស់រឿងនិងមិនពិតប្រដឹកណីហើយសម័យកំណុំបោជាយ៉ាញ់សាសនាប្រមាញ់មិនទៀងអើឡើយមនុស្សបោជាយ៉ាញ់សាសនាប្រមាញ់មិនទៀងឡើយណាស្ដាច់ផែនដីម្លឹងទៅហើយតើណាឡើយហ៊ានចុះតង់តាមបីបារមីចេតិយអមតង្គអេអើងអើយអង្គ8អ្នកគ្មានស្រណោះអើតាមបីបារមីចេតិយអមតង្គអស់8អ្នកគ្មានស្រណោះចាត់ជាប្រដិតមិនពិតចង់តទៅស្រីត្រង់មិនអស់អើឆ្ងល់ក្រោយពីចែកដីមានអ្វីទៀតសាងថ្វាយនាងលៀតវុលភ័ក្រងើបតលាក្រោយពីចែកដីមានអ្វីទៀតសាងថ្វាយនាងលៀតវុលភ័ក្រតលដើម្បីសំសំព្រះក៏សល់អូទឹងថ្វាយដល់រាជបុត្រអត្រីអេបើមិត្តណៃប៉ិនឆ្លើយហើយមិនខ្វល់ឲ្យតែប៉ិនឆ្ងល់ដូចរូបស្រីអេគេមិនចង់ដឹងធ្វើម៉េចដែរបើមិនប៉ិនឆ្លើយហើយមិនខ្វល់ឲ្យតែប៉ិនឆ្ងល់ដូចរូបស្រីជីករឺជីកគល់តលតែខ្ញីបើល្មមញោមស្រីលបីខាងសួរបខែនឿសួរបងអើយបើឆ្លើយចាញ់បងហើយចូលដល់ចំណុចចុចចំណោតណាអើយចំណងចងចោតសោតក៏គួរអើយចូលដល់ចំណុចចុចចំណោតចំណោតកាយចង់ចោតសោតក៏គួរល្មមពេលលីលោកផ្ទៃស្មួរតាមសំណងពោមកញយញយដល់ត្រង់កំណើតនៃកំណោវិហាសសាមាន100អេ
ដល់ត្រង់កំណើតនៃកំណោវិហារសសរមាន100ចំណៃចំណៃហើយឆ្ងល់ឆ្ងាញ់មិញចេញឲ្យក្រោយទៀងវៀងសុនសើយធ្លុយនៃធំលុះសាងចេតដីស្រីវុភៈទុកដាក់ប្រសពចាប់សំរុំប្រកាសទឹកកណ្ដាលរងជំនុំប្របរំខតិយាអាចារ្យរាជាប្រាប់អស់មន្ត្រីក្តីតូចធំសាងនៅសលំធំមាំងហេមីអើយអោប្រាប់អស់មន្ត្រីក្តីតូចធំសាងនៅសលំធំមាមីប្រើប្រាំងជំនួសព្រះពលាទុកពេលបូជាឬក៏បន្ទានឲ្យធ្វើសសរ100ឲ្យតាមយ៉ាងធំសម្បាមឆ្នើមរកគ្មានកូនឈើត្រង់ភ្លឹងស្រឹងដោយទៀនដោយគ្មានខ្នែងខ្នាំងចាំងតម្រូវក្រាបក្រុងសលីទីសាងរោងសលំពីត្បូងឃ្លាតពីផ្លូវអេអោក្រាបក្រុងពេលីទីសាងរោងសលំពីត្បូងឃ្លាតពីផ្លូវសាងហើយតហត្រូវប្រក់ស្បូវសាងបែរមុខទៅទឹកឯសានសលំម៉ាយយ៉ាងធំសំពិសេសធ្វើតាមតម្រេះចេះចំណានអេសលំម៉ាយយ៉ាងធំសំពិសេសធ្វើតាមតម្រេះចេះចំណានជំនាញជំនាញនៃខ្សាត់ខ្សានមិនយូរប្រមាណបានស្រេចបាច់រឿងសាងសលំយ៉ាងធំល្បីដូចសាងចេតដីថ្វាយកូនស្ដេចមុនសាងសលំប្រជុំស្រេចចាំបាច់ដាក់រឿងព្រហ្មចារីយ៍សសរ100ដាំង100សាងហើយថ្ងៃក្រោយមានបារមីអេសសរ100ដាំង100សាងហើយថ្ងៃក្រោយមានបារមីចាំថែសលំជុំចេតីនោះទៅបារមីខ្លាំងពូកែដឹងពិតមិនពិតឥតដាច់ខាតចំបាទក៏កើតមិនទាន់ណីដែរប៉ុន្តែបារមីក្រៃពូកែតាមពុកតាមម៉ែគាត់បានដឹងបលូប្រោកខ្ញុំឲ្យគល់ក្លៀនត្រូវចូលឲ្យគៀងលឺពាក្យខណ្ណាបលូប្រោកខ្ញុំឲ្យគល់ក្លៀនត្រូវចូលឲ្យគៀងលឺពាក្យខណ្ណប្រាប់ណាស់ឆ្ងល់ណាស់ច្បាំងអញ្ចឹងមិនសួរមិនដឹងខឹងក៏សួរសលំយ៉ាងធំអីថ្មីត្រឡាងអេអើងើយឃើញច្បាំងផ្ោះតាងយ៉ាងសមគួរសលំយ៉ាងធំអីថ្មីត្រឡាងឃើញច្បាស់ផ្ោះតាងយ៉ាងសមគួរប៉ុន្តែចំណុចត្រូវចុចសួរដែលគួរតែកើតការសង្ស័យបានជួយសួរចុះអ្នកសលំសាងចំអីទឹងអីសានចង់បានមិនជាងណាំងប្រងថ្លៃអើយសលំសាងចំអីទឹងអីសានចង់បានមិនជាងអ្នកប្រថ្លៃហេតុអីអីទៅណោប្រុសចរណៃសាត់ថ្លៃឲ្យសាងយ៉ាងដូចឆ្នោះសលំសតល្អ100អេអើយចំនួនក្រោយក្រោយដ
ឲ្យផលផងអើយសឡំសសល្អមករយចំនួនក្រោយក្រោយដោយផលផុសជឿយ៉ាងអ្នកសាងយ៉ាងដូច្នោះសាងក្រោយទៅនោះឈ្មោះទៅធ្វើណាអេចេះមកពីរៀនមានមកពីរកដើមមុនពន្លកផ្លែមុនផ្កាអេចេះមកពីរៀនមានពីរកដើមមុនទៅពន្លកផ្លែមុនផ្កាខែរះឆ្លងផ្លូវចៅពោតាអ្នកចេញសួរការគឺថាដឹងអេអត់អីសឡំធំមកគ្រឹកសាងបែទូទឹកអីសាននឹងហេតុអីសឡំធំមកគ្រឹកសាងបែទូទឹកអីសាននឹងវិហារទាំងអស់តាមខ្ញុំដឹងច្រើនសាងសម្លឹងទៅទឹងបូផ្លែកតែវិហារសសរ100សាងមុនសាងក្រោយដោយហែហូមិនបានសាងចំត្រង់ទឹងបូបែមុខហែហូទៅអីសានកាលអង្គសត្វត្រីស្រីវុភ័ងត្រង់ព្រះមរណចាកភពឋានអេកាលអង្គសត្វត្រីស្រីវុភ័ងត្រង់ព្រះមរណចាកភពឋាននៅស្រុកលំផាត់រតនៈគិរីអជនជីវីទីអបសានដូច្នេះសលំទៅសាងបានបែទៅអីសានម៉ែតនៃថាបែទៅវាយទឹកព្រះនាងសុគតរលត់វិញ្ញាណខណ្ឌសង្ខារដើម្បីបារមីតាមសាបុត្រីមហាវង្សវភ័ក្រហេតុតែប្រឡាញ់រាជបុត្រនាងអង្គច័ន្ទរាជជាមហាខត្តយៈកាអង្គចាំរាជជាមហាខត្តយៈត្រង់បានខំធ្វើគ្រប់លក្ខណៈឆានទាំងប្រតិអង្គបីអដាព្រះអង្គត្រង់សាងសឡំស្រេចអេអើអើយតាស្ដេចចាប់ចែងអ្នករដ្ឋាព្រះអង្គត្រង់សាងសឡំមើលស្រេចតាស្ដេចចាប់ចែងអ្នករសាតរាជអាមាត្រឬអ្នកណារសាចែកដីនឹងសឡំអ្នកសាងក្រោយក្រោយដោយរសាបែទៅទឹងណាតូចឬធំមេតាសូមឆ្លើយសំនួរខ្ញុំដែលមុំនៅតែជាប់សង្ស័យអីអេអេអេយ៉ាចែកដីហើយសាងស្រេចទាំងសឡំប្រភរមខត្តយាមហាថ្លៃអើយចេតីយឲ្យសាងស្រេចទាំងសឡំប្រភរមខត្តយាមហាថ្លៃចាត់រៀងរសាអចិន្ត្រៃយ៍មើលថែរាល់ថ្ងៃឥតបីឃ្លាតអ្នកអ្នកកំពុងភ្នៅនៅកោះសំថ្នោតជ្រុំនិងកំពុងជើងពៀតទទួលត្រូវខុសបោះច្រាស់ទៀតចេតីមនីនាតនាងវភៈកេយដល់ក្រោយហែហូអែសឡំក៏ចាំងត្រុតត្រោមរលំធ្លាក់ដល់
លក្រោយហើយហែហូអែសឡំក៏ចាំងត្រុតត្រោមរលំធ្លាក់ដំបូលសសកបែកបាក់មិនអាចទុកដាក់សម្ភារៈបានរិះរោបឯកភាពរៀបរុះរើហើយធ្វើដំណើរដែលបូរាណសសរឈើក្លំលុញមូលបានប្រមាណ100ដូចមុនដែរដំបូលប្រាក់ស្បូវមើលទៅចិត្តណាអើយជាចាំងស្លឹករិតចិត្តចង់ខ្សែដំបូលឡាយប្រាក់ស្បូវមើលទៅចិត្តជាចាំងស្លឹករិតចិត្តចង់ខ្សែសាងរៀងវិហារគ្រានោះដែរបែរទៅអេសានបានដូចមុនព្រះវិហារដូចគ្នានឹងចេតដីបារមីពូកែខ្លាំងធ្វើគុណស្រុកមិនជារងាគ្រុនបានស្រន់នឹកគុណដល់បារមីអេអេអើយពូកែស័ក្តិសិទ្ធិពិតតែម្ដងឆុតឆាប់កន្លងគ្មានមកអ្វីពូកែអើយស័ក្តិសិទ្ធិពិតតែម្ដងឆុតឆាប់កន្លងគ្មានមកអ្វីក្រោយមកបានសាងលើកទីដីធ្វើសាជាថ្មីកន្លែងចាស់វិហារសាងលើកទីពីនោះត្រូវបានរងគ្រោះព្រោះរន្ទះបារមីកំណាចតាចខ្លាំងណាស់បើតាមប្រសាងចាំងចាំងលោកថាអោសាងក្រោយតែ72សសរដែលសល់ល្អល្អគួរប្រើការខាងក្រោយតែ72សសរដែលសល់ល្អល្អគួរប្រើការ28ដើមទៀតលោកណាគឺថារន្ទះរាំងកំតិចបន្ថយសសរអង្វរបារមីកុំកាចពេកអីខ្សៃលងលិចទឹះទៅអីសានបានជានិចដំបូលឡើយខ្លាចលិចកិច្ចប្រាក់ក្បឿងអ្នកស្រុកសំពោវវន្តាអេបានតាំងវិហារជាវាសឿនអ្នកស្រុកសំពោវវន្តាបានតាំងវិហារជាវាសឿនកាលមុនប្រាក់ស្បូវឥឡូវក្បឿងវត្តរិទ្ធរងរឿងគ្រឿងបូជារបបចង្រៃបល័យជាតិពលពតពេជ្ឈឃាតជាតិជាមាក្បត់នឹងសាសនាព្រះភ័ក្រគវារុករើវិហារធ្វើជាអស់កែប្រប៉ដែលមកក៏ធ្វើថ្មសំលៀងអេរងស្បូវហោជាងទៀងឆេះសោះកែប្រប៉ដែលមកក៏ធ្វើថ្មសំលៀងរងស្បូវហោជាងទៀងឆេះសោះព្រោះប្រាំងវិហារក្រាកាលនោះស្លាប់មនុស្សស្រីប្រុសមិនតិចទេចេតីហើយវាស្ទួចដោយកោលៈហើយទាញបំបាក់ធាក់បងវេចេតីហើយវាស្ទួចដោយកោលៈហើយទាញបំបាក់ធាក់បងវេខ្លះថាពេលនោះគេមិនលមមទេពេលគេ